ណុចតនភាំងប្រឹងប្រៃ បានស្ដាប់ព្រះចិនស្រីនាំសេចក្តីមកពរណីថា មានកាលមួយថ្ងៃ ព្រះចោមត្រៃភពភំកវី ព្រះអង្គគង់នៅនៃក្រុងភារីសាវកថៃ ក្នុងវត្តចេតពុន ដែលមហាជនទាំងប្រុសស្រីស្គាល់ថាវត្តសេដ្ឋីឈ្មោះអនាថាំងបណ្ឌិត សាងថ្វាយព្រះមុខនេះ មានផែនទីធំសន្ធឹក ប្រកេនទានបាយទឹកយប់ថ្ងៃព្រឹក មិនដែលភ្លេគ្រានោះ ពេលសាយន្តគ្រីមាននុនមានអាពេត អានន្ទចូលអភិវេតបងគុំបាត ព្រះមានចូលក្រាបទូលព្រះភគវន្តថា ករីមាននុនលោកមានរោគអាពេជាប់ខ្លួនលោកជាទម្ងន់ធ្ងន់ណាស់ហើយ ហេតុនេះសូមព្រះអង្គជួយស្រោចស្រង់ឲ្យបានស្បើយ មានតែព្រះអង្គហើយជួយសង្គ្រោះឲ្យទៀនផងសម្ដេចព្រះភគវន្ត ប្រងអនន្តមិនអោយមក ទ្រង់ឆ្លើយតបវិញស្នងដូចបំណង មិនយូរឡើយថានហើយ ចុងអានន្ទអនុចតន់ទៅបានហើយ ជំងឺនឹងសੰស្បើយដោយសារសោតសញ្ញាដត់។